ក្នុងបេដកលេខ42ប្រសូតមួយព្រះអង្គសម្ដែងពីហេតុនាំឲ្យធ្លាក់នរកនឹងបានឡើងឋានសួគ៌ព្រះអង្គសម្ដែងថាបុគ្គលប្រកបឲ្យធម៌4តែងធ្លាក់នរកដូចគេច្រានទម្លាក់ទី1បុគ្គលនិយាយកុហកបោកប្រាស់ទី2និយាយញុះញង់បំបែកបាក់ឲ្យគេឈ្លោះគ្នាទី3និយាយពាក្យជេរបន្តិចផ្ដាសាអាមឹងទី4និយាយពាក្យប្របិចប្របយអត់ប្រយោជន៍អត់បានការនឹងព្រះអង្គសម្ដែងថាបុគ្គលប្រកបឲ្យធម៌4នេះតែងធ្លាក់ប្រងទៅក្នុងនរកដូចជាច្រានទម្លាក់ឯផ្ទុយទៅវិញព្រះអង្គសម្ដែងបុគ្គលប្រកបឲ្យធម៌4រមែងទៅកើតឋានសួគ៌ដូចគេលើកយកទៅដាក់ទី1ជាអ្នកពោពាកស្មោះត្រង់វិចាការកុហកបោកប្រាស់ទី2ជាអ្នកនិយាយបង្រួបបង្រួមមិននិយាយបំបែកបំបាក់ញុះញង់គេឆ្លោះគ្នានិយាយឲ្យគេសាមគ្គីឲ្យស្រឡាញ់គ្នាទី3និយាយពាក្យពិរោះភាសាជាវាងពីពាក្យជេរបន្តិចផ្ដាសាហើយនឹងទី4និយាយពាក្យមានប្រយោជន៍មិននិយាយរឿងបបិចបបយអត់ប្រយោជន៍អត់បានការបុគ្គលទាំង4នេះស្លាប់ទៅបានទៅកើតឋានសួគ៌ដូចគេយកទៅដាក់អញ្ចឹងអនុមោទនា